សួស្តីប្រិយមិត្តថ្ងៃនេះបានមកដល់ទឹកដីកំណើតរបស់ខ្ញុំហើយគឺខេត្តបាត់ដំបងពិតជាអស្ចារ្យព្រោះខេត្តបាត់ដំបងគឺជាស្រុកកំណើតហើយបានមកជាញឹកញាប់ក៏ប៉ុន្តែមិននឹកស្មានថានៅក្នុងកម្មវិធីបងធំប្អូនប្រុសនេះបាននាំខ្ញុំបាត់ឲ្យមកស្គាល់ទីកន្លែងដែលខ្ញុំមិនធ្លាប់បានមកសោះតែម្ដងដូចជាជីឡូរីដូចជាទៅមើលបជាវហោះនៅក្នុងសំពៅទៅមើលកន្លែងចិញ្ចឹមក្រពើជាដើមខ្ញុំអាចដែរបានមកហើយពិតជាធ្វើឲ្យខ្ញុំមានអារម្មណ៍ពិសេសមែនទែនដែលនេះគឺជាមេរៀននៃជីវិតហើយសង្ឃឹមថាបងប្អូនទាំងអស់គ្នាបានឃើញកម្មវិធីនេះហើយប្រកាសជាចង់មកឃើញមកស្គាល់ដូចជាខ្ញុំអញ្ចឹងដែរហើយព្រោះថាឃើញ1000ដងមិនស្មើនឹងមកជួបផ្ទាល់ភ្នែកម្ដងនោះទេហើយកម្មវិធីយើងនឹងនាំប្រិយមិត្តទាំងអស់គ្នាទៅជួបនៅទីកន្លែងថ្មីនិងបទពិសោធន៍ថ្មីទៀតហើយដូច្នេះសូមអញ្ជើញប្រិយមិត្តទាំងអស់គ្នាតាមដានជាមួយនឹងយើងខ្ញុំតទៅទៀតសូមអរគុណដល់កម្មវិធីបងធំប្អូនប្រុសដែលនាំមកជូនដោយស្រាបៀរអង្គរហើយសូមប្រិយមិត្តសប្បាយរីករាយជាមួយនឹងពួកយើងខ្ញុំទាំងអស់គ្នាតទៅទៀតសូមអរគុណ